សិង្ហបុរីតែ5ថ្ងៃឯងអញ្ចឹងបងថែខ្លួនផងណាហើយម្ហូបបន្លែនេះអូនរៀបចំជូនអស់ហើយមានទាំងសាច់មានទាំងត្រីមានទាំងបន្លែមានទាំងមីអូនទុកនៅក្នុងទូទឹកកកបើបងចង់ញ៉ាំអូនយកញ៉ាំទៅបាទបងដឹងហើយប្រពន្ធសម្លាញ់ទឹកខេណាបាទអូតែអូនណាមិនទុកចិត្តរឿងមួយបារម្ភលើអីទៀតទេអូនឥឡូវនេះអូនអត់នៅផ្ទះហើយបងក៏ឈប់សម្រាកទៀតអូនខ្លាចតែមិត្តភក្តិរបស់បងនេះមកប្រមូលបងដើរលេងហើយមានស្រីទេអូនប្តីនឹងទៅធ្វើអញ្ចឹងឡើយស្គាល់ចិត្តបងឯតាណោះតែអូនមិនទុកចិត្តអូខេឥឡូវអញ្ចឹងកុំគិតច្រើនអីណាបងសន្យាប្រហែលថ្ងៃនេះបងមិនទិញក្រៅផ្ទះទេប៉ុណ្ណឹងទុកចិត្តនៅម៉ែណោះអរគុណដែលសម្លាញ់អញ្ចឹងអូនចាក់សោនៅខាងក្រៅព្រោះអីនេះបងមិនចេញទៅណាដដែលនឹងបាយបាយហានីបាយបាយដូចជានឹងផង